ញាធរខេត្តសៀមរាបបានលើកឡើងថាសំណល់ជាតិផ្ទុះពីសង្គ្រាមធ្វើឲ្យមានការស្លាប់ពីការនិងរបួសប្រជាជនជាង 60000 ក៏ត្រឹមខែមេសាឆ្នាំ 2024 អាជ្ញាធរខេត្តសៀមរាបបានបង្ហាញថាការទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមបានធ្វើឲ្យមានការស្លាប់ពីការនិងរបួសប្រជាជនសរុបទូទាំងប្រទេសចំនួន 65060 នាក់គិតដល់ខែមេសាឆ្នាំ 2024 ហើយបង្កការរាំងស្ទះដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាខណៈរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់បដិញ្ញាចិត្តខ្ពស់ក្នុងកិច្ចខិតខំប្រឹងប្រែងបោសសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមដើម្បីការពារអាយុជីវិតប្រជាជនរួមទាំងរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ 2024 និងលើកទិសដៅសម្រាប់អនុវត្តឆ្នាំ 2025 របស់គណៈកម្មាធិការសកម្មភាពមីនខេត្តសៀមរាបនៅរសៀលថ្ងៃទី 25 ខែមីនាឆ្នាំ 2025 នេះលោកសំកលសុចិត្រាអភិបាលរងខេត្តសៀមរាបបានមានប្រសាសន៍ថាកម្ពុជាបានឆ្លងកាត់ភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍ចាប់ពីឆ្នាំ 1960 ដល់ចុងឆ្នាំ 1998 បានបន្សល់ទុកនៅក្របមីនក្របបែកចង្កោមនិងសំណល់ជាតិផ្ទុះជាច្រើនសន្ធឹកសន្ធាប់ពាសពេញផ្ទៃប្រទេសដែលបានបណ្ដាលឲ្យបងប្អូនប្រជាពលរដ្ឋខ្មែររាប់ម៉ឺននាក់ខ្លះរងរបួសខ្លះធ្លាក់ខ្លួនពិការនិងខ្លះទៀតស្លាប់បាត់បង់អាយុជីវិតប៉ុន្តែទោះបីកម្ពុជាជួបប្រទះនៅទុក្ខសោកបែបនេះក៏ប្រមុខថ្នាក់ដឹកនាំកម្ពុជាដោយមានការជួយជ្រោមជ្រែងពីបណ្ដាប្រទេសជាមិត្តព្រមទាំងអង្គការដៃគូអភិវឌ្ឍន៍នានាមកដល់ពេលនេះក្របមីននិងសំណល់ជាតិផ្ទុះផ្សេងៗត្រូវបានធ្វើការបោសសម្អាតស្ទើរតែនៅទូទាំងប្រទេសលោកសំកលសុចិត្រាមានប្រសាសន៍ថាសម្រាប់ខេត្តសៀមរាបចាប់ពីឆ្នាំ 1992 ដល់ចុងឆ្នាំ 2024 បានធ្វើការបោសសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមលើផ្ទៃដីសរុបចំនួន 154 លាន 318,2 ម៉ែត្រការ៉េស្មើនឹង 15,431 ហិកតា រកឃើញមីនថ្មើរជើង 2,547 គ្រាប់ មីនតោន 723 គ្រាប់ និងសំណល់ជាតិផ្ទុះពីសង្គ្រាមគ្រប់ប្រភេទចំនួន 185,369 គ្រាប់ហើយបានធ្វើការប្រកាសស្រុកចំនួន 3 ក្នុងខេត្តជាស្រុកគ្មានមីនគឺក្រុងសៀមរាបស្រុកពួកនិងស្រុកក្រឡាញ់កាលពីឆ្នាំ 2023 លទ្ធផលនេះក៏ដោយសារកម្ពុជាទទួលបាននូវជំនាញបទពិសោធន៍និងសមត្ថភាពហើយកំពុងធ្វើការចែករំលែកទៅកាន់បណ្ដាប្រទេសដែលរងផលប៉ះពាល់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនៅលើពិភពលោកយោងតាមតួលេខរបស់អង្គភាព CMWIS នៃអាជ្ញាធរមីនកម្ពុជាក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានបង្ហាញថាក្នុងឆ្នាំ 2024 ជនរងគ្រោះដោយសារមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះមានចំនួនសរុប 49 នាក់កើនឡើងចំនួន 53% បើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ 2023 ដែលមានអត្រាជនរងគ្រោះចំនួន 32 នាក់ចំពោះខេត្តសៀមរាបឆ្នាំ 2024 ពុំមានជនរងគ្រោះដោយសារមីនឡើយប៉ុន្តែនៅឆ្នាំ 2025 មានចំនួន1ករណីបណ្ដាលឲ្យក្មេងស្លាប់ចំនួន 2 នាក់